ាមួយនឹងបទពិសោធន៍ទិញទំនិញដែលមិនធ្លាប់មាននិងការបញ្ចុះតម្លៃពិសេសសម្រាប់ឱកាសបុណ្យភ្ជុំបិណ្ឌនេះមាននៅក្នុង Eon TV រដូវកាលទី1សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់កម្មវិធី Eon Mall TV ជួបជាមួយខ្ញុំបាទហើយអ្នកស្នាហើយនៅក្នុងវគ្គនឹងដែរអ្នកទាំងអស់គ្នាប្រកាសជាឆ្ងល់ថាហេតុអីបានខ្ញុំស្លៀកពាក់អញ្ចឹងមក Eon នេះហើយខ្ញុំបាទមកហ្នឹងគឺមិនមែនមកហាត់ប្រាណទេណាខ្ញុំច្រឡំគឺខ្ញុំមកហ្នឹងដើម្បីរកសម្លៀកបំពាក់សម្រាប់ស្លៀកពាក់នៅក្នុងពិធីបុណ្យជុំបិណ្ឌដែលចិត្តមកដល់ហើយងួយក្លិនអីហ្នឹងប្លែកឥឡូវយើងដើរទៅរកក្លិនហ្នឹងទាំងអស់គ្នាអីចិត្តដល់ហើយខ្ញុំក្លិនរកខ្លាំងហើយហ្នឹងហើយក្លិនហ្នឹងហ្នឹងឯងអ្នកអស់គ្នាអោខ្ញុំស្មានតែហាងទឹកអបហាងគ្រឿងសម្អាងតែបាត់ហាងលក់អាវអាហ្នឹងយើងរកអបផ្ទះស្គ្រាន់គេហើយអោខ្ញុំចូលមើលទាំងអស់គ្នាសួស្តីអូនមានតាតែមិនបាច់ជួយច្រើនទេគ្រាន់តែប្រែកាឡាបងហ្មងអូខេលេខ30អូខេចង់អាសៃអឹមអាសៃអឹមសួស្តីអ្នកអរគុណឥឡូវខ្ញុំបានផ្លាស់ប្ដូរហើយនេះជាសម្លៀកបំពាក់ leather casual ដែលជាសម្លៀកបំពាក់ដែលស្លៀកពាក់ប្រចាំថ្ងៃប៉ុន្តែមិនដឹងថាអាចពាក់ចូលកម្មវិធីជប់នេះក៏បានគ្រប់ណាក៏បានហើយឥឡូវដល់វគ្គដែលខ្ញុំចូលផ្លាស់ប្ដូរតែក៏អាចថា formal ក៏អាចធ្វើការម្ដងជំនឿថាវាប្លែកណាតោះសួស្តីអ្នកអរគុណឥឡូវខ្ញុំបានប្រើកាឡាក្បាលជាបុរសសុភាពមួយរូបហើយអានេះគឺក៏អាច formal លក្ខណៈផ្លូវការប៉ុណ្ណឹងគឺបានហើយសម្រាប់ពាក់ទៅជុំបានបាទហើយស្ដាយញ៉ូសូអូនអាចជួយណែនាំខ្លួនពីបានទេចាំបងខ្ញុំឈ្មោះនូសាជាបុគ្គលិកផ្នែកលក់នៅហាង CC ដបបាទឥឡូវចែកមុនចូលដល់សំណួរនេះបងសុំសួរក្រៅមួយណាហេតុអីមានក្លិនក្អូបមកហាងហ្នឹងមិនធំទៅក្អូបក្នុងហាងបងដើរតាំងពីក្រៅពីណាពីណីមកធំក្លិនរហូតដល់មកដល់ហាងមកមានជាក្លិនអីពិសេសមែនទេចាំបងអើយក្លិនហ្នឹងជាក្លិនរបស់ទឹកអប brand CC ដបអូយើងផ្ទាល់មកបងចាំបងក្អូបយ៉ាងហ្នឹងជាប់បានប៉ុន្មានម៉ោងដែរនិយាយទៅចាប់បង24ម៉ោងបើមិនសិនបងបាញ់ជាប់អាចឹងក៏ដល់ថ្ងៃស្អែកទៀតបងអូអស្ចារ្យណោះអញ្ចឹងអូនឯងអាចជួយប្រាប់ពីលក្ខណៈពិសេសរបស់ហាង CC ដបអូទីបានទេនិយាយទៅលក្ខណៈពិសេសរបស់ហាង CC ដបអូយើងហ្នឹងគឺមានទាំងសម្លៀកបំពាក់របស់បរិយហើយនិងស្ត្រីជាពិសេសគឺសក្តានុពលវាបោកជាធានាគុណភាពបោកអត់យាបងចាហើយនឹងយើងមានលក់ទាំងស្បែកជើងកាបូបខ្សែក្រវ៉ាត់វ៉ាន់តាហើយនិងទឹកអប់ផងដែរសែមែនតើណោះអញ្ចឹងយើងមិនបាច់ទៅណាឆ្ងាយមកតែមកកន្លែងគឺមានគ្រប់សពហ្មងអាចជួយណែនាំខ្លួនតិចបានទេខ្ញុំឈ្មោះទីហើយនេះជាលើកទី1ហើយមក CC Double ជាលើកទី2ដែលខ្ញុំមកទីនេះអូអូអញ្ចឹងណែនេះមានលក្ខណៈពិសេសហ្មងមិនមកញឹកចឹងបាទពិតជាមានលក្ខណៈពិសេសលក្ខណៈពិសេសវាគឺពេលដែលខ្ញុំពាក់ទៅវា fit ស្អាតហើយបោកទឹកអត់បែកអាវជាចុងក្រោយខ្ញុំសូមផ្ដាំផ្ញើដល់រាល់អតិថិជនទាំងអស់នៅពេលដែលពួកគាត់ចង់បានកៅអៅស្អាតស្អាតម៉ូដទំនើបហើយមានគុណភាពល្អ complex CC Double O អូខេអរគុណច្រើនអរគុណសួស្តីបងអាចជួយណែនាំខ្លួនក៏ដូចជាហាង CC Double O បានទេបងចាញៀងខ្ញុំឈ្មោះស្រីពៅខ្ញុំជាអ្នកគ្រប់គ្រងនៅខាង CC Double O ចាអឺនៅម្លងពេលនេះដែរហាងយើងខ្ញុំទំតមានវត្តមានថ្មីជាងគេបំផុតនៅក្នុងប្រទេសកម្ពុជាសម្រាប់ហាងយើងខ្ញុំដែរមានជានិមិត្តសញ្ញាជារូបសត្វចាបដែលបង្ហាញពីសេរីភាពនិងភាពរស់រវើកចា៎ចុះបងលក្ខណៈពិសេសអីដែលបងទទួលបានការគ្រប់គ្រងតួយើងតាំងតាបើកថ្មីក៏ដោយមានលក្ខណៈពិសេសដែលហាងសេអត់មានដែរបងចា៎លក្ខណៈពិសេសរបស់ហាងយើងខ្ញុំគឺដោយសារតែហាងយើងខ្ញុំមានផ្លាស់ប្ដូរសម្លៀកបំពាក់ជារៀងរាល់ខែចា៎តែងតែមានម៉ូដថ្មីទីតាំងរបស់ហាងយើងខ្ញុំគឺមាននៅក្នុងផ្សារទំនើប Eon Mall នៅជាន់ផ្ទាល់ដីជាចុងក្រោយខ្ញុំសូមអរគុណទៅដល់អតិថិជនដែលតែងតែគាំទ្រហាង CC ដបអូចា៎អរគុណច្រើនអូថ្ងៃនេះបានច្រើនណាណាគេធម្មតាវាស្អាតស្អាតយ៉ាងហ្នឹងតែប៉ុណ្្នឹង3ថ្ងៃជុំហ្នឹងគឺពាក់ផ្អើភូមិហើយប៉ុណ្្នឹងទៅស្រុកគឺស្តាយម្ដងកាំងតឯងតែម្ដងអើចាំការរៀនសុខចិត្តអូអូកុំភ្លេចណាអ្នកទាំងអស់គ្នា Like and Share ផងណាវីដេអូហ្នឹងហើយជួបគ្នានៅវគ្គក្រោយថាខ្ញុំនឹងមានអីបង្ហាញអ្នកទាំងអស់គ្នាទៀតបាយបាយខ្ញុំចាប់ផ្ដើមញ៉ាំគ្រឿងសមុទ្រម្ដងមកញ៉ាំសាច់គោហើយហីហើយចាប់ផ្ដើមពីមឹកម្ដង